លោកខេមរៈសរិមុនលាន់មន់ពេលដែលឃើញបទស្រឡាញ់អវ័យដែលខ្មែរមានតើបតែចេញបាន24ម៉ោងមានអ្នកចូលទស្សនាចិត្ត 10M បងប្អូនជាទីគ្រប់របអានវិបត្តិជារឿងមួយដ៏មានចំនួនច្រើនមែនតើបតែ24ម៉ោងមានអ្នកចូលទស្សនា10លានអ្នកនេះគឺជាចំនួនមួយដ៏ច្រើនមិនធ្លាប់មានសម្រាប់បណ្ដាញសង្គម YouTube ដែលប៉តចម្រៀងខ្មែរដែលល្បីនឹងទទួលបាននូវការគ្រប់ត ्रोल ខ្លាំងនិងអ្នកចូលទស្សនាច្រើន យ៉ាងបែបនេះនោះព pyplot ជាមួយនឹងបញ្ហានេះផងដែរព pyplot ជាមួយនឹងบทចម្រៀងមួយบทដែលຕົកនៅក្នុងព្រឹត្តិការស៊ីហ្គេមគឺស្រឡាញ់អ្វីដែលខ្មែរមានកំពុងតែផ្ទុះនៅការចាប់អរំនឹងភញផ្អើលយ៉ាងខ្លាំងនៅក្នុងពេលថ្មីថ្មីនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត បាល់អស់តារាចម្រៀងល្បីៗនៅក្នុងផលិតកម្មក្លាស៊ីនាវັດត្រានិងមហាជនក្រៅផ្ទៃដែលបានឃើញចំនួនអ្នកចូលទស្សនា MB បត់ស្រឡាញ់អ្វីដែលខ្មែរមានបានហក់ឡើងជិតដល់10លានដងដោយកត់ត្រឹម24ម៉ោងនៃការបង្ហោះលើបណ្ដាញសង្គម YouTube ផ្លូវការរបស់ផលិតកម្មຂະຫນາດធំមួយនេះដែលបងកកឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រៅពីដែលមានអ្នកទស្សនាច្រើនដោយដែលប្រិយមិត្តបានដឹងហើយថាភាពយន្តចារិកบทជំន ्रिय ដំណាងអជីវិតមួយនេះនៅក្នុងពេលដែលកម្ពុជាត្រៀមខ្លួនធ្វើការប្រកួតប្រទីការស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមដល់អាចារសម្រាប់តារាជំន ्रिय ខេមរាស្រីមុនដែលជាដៃគូជំន ्रिय ម្នាក់នៅក្នុងបົດនេះបានលွမ်းមត់ក្រៅពីដែលបានឃើញភាពយន្តបែបនេះរុកលុក ក៏បានប្រើបណ្ដាញទំនាក់ទំនឹងសង្គមផ្ទាល់ខ្លួននឹងបានបញ្ជាក់អំពីតំណែងនេះដល់អ្នកគ្រប់គ្រងព្រមចាំងមហាជនដោយមានការភ្ជាប់ជាមួយនឹងរូបថតប័ណ្ណចម្រៀងនេះផងដែរដោយលោកបានលើកឡើងថាលែងសាច់មិនបានទេប័ណ្ណតំណែងជាតិមួយថ្ងៃជិត10អឹមក្រៅតែពីតារាចម្រៀងរូបនេះក៏មានអ្នកសិល្បៈជាច្រើនបានតាមដានព្រឹត្តិការសង្គមផ្សេងផ្សេងទៀត នឹងអបអរសាទរចំពោះលទ្ធផលមួយនេះដែលក៏កំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីស umn ាក់មហាជនខ្មែរសូមជំរាបផងដែរថាព្រឹត្តិការណ៍ស៊ីហ្គេមនៅសល់តែ17ថ្ងៃទៀតតែប៉ុណ្ណោះនឹងឈានជើងចូលមកដល់និងមិនត្រឹមតែប៉ុណ្ណោះហើយក៏ជាព្រឹត្តិការណ៍ដ៏ធំសម្រាប់ប្រជាជនឯកចក្រកម្ពុជាដែលធ្វើបែបលក្ខណៈប្រវត្តិសាស្ត្រដែលមិនធ្លាប់មានពីមុនមក នៅក្នុងនោះផងដែរក៏មានរឿងរ៉ាវពិសេសពិសេសជច្រើនទៀតគឺសម្រាប់តារាចម្រៀងនឹងក៏ដូចជាផលិតកម្មធំធំជាច្រើននៅក្នុងប្រទេសក៏ត្រៀមបំកម្រៀងរួចជាស្រេចដើម្បីចូលរួមព្រឹត្តិការណ៍ SEA Game និង ASEAN Para Games ស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2023នេះយ៉ាងណាក៏ដូចចំពោះផលិតកម្មក ਲਾ សិណវត្រាដែលកំពុងតែផ្ទុះនឹងការចាប់អារម្មណ៍ខ្លាំង ចម្ពោះការផលិតបទចម្រៀងថ្មីជាពិសេសបទចម្រៀងនៅទុកសម្រាប់ទទួលស្វាគមន៍ព្រឹត្តិការស៊ីកាមមានអ្នកចូលទស្សនាច្រើនចិត្ត10លានអ្នកគឺចំណាយពេលត្រឹមតែប្រមាណជា24ម៉ោងតែប៉ុណ្ណោះដោយចំណុះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like